កលិចខ្លាំងណាស់បង បាញ់ណាត់ខ្ញុំម៉ោងប៉ុន្មាន ម៉ោងមិន10 ចា ឥឡូវម៉ោងប៉ុន្មានហើយ ម៉ោង3 ហើយណាត់ខ្ញុំម៉ោងមិន10 មិនក៏ម៉ោង3ហ៎ ចឹងមិនថា ហើយក៏មកយឺតម៉េច ដួលម៉ូតូអូន បាញ់ដួលម៉ូតូ បាទ ចាំមិនមកកើតទៀត មកកើតដោយសារតែស្រឡាញ់យូរស្រាំង បាញ់ដួលម៉ូតូចំណាខ្លះមើល អូយអូយ ដៃបងដាច់ណាអូន ឲ្យរត់ណាបន្តិចណា ហ្នឹងអាទិញក៏វាឈឺដែរ សាច់ទៅមនុស្សអូន ចា នោះ អាហ្នឹងក៏ឈឺដែរ ឈឺដែរ បាន មិនក៏កម្រើកបាន ឈឺតិចតិច ឈឺតិចតិចក៏រុំច្រើននេះចា រុំទៅសល់កណាត់ កុំឲ្យពេទ្យអន់ចិត្ត ហើយបាញ់ដួលតាំងពេលណាមក ដួល អូ ដួលតាំងពីម្សិល ចុះបើដួលតាំងពីម្សិល គឺថ្ងៃហ្នឹងណា ថ្ងៃហ្នឹងមិនក៏មិនពាក់ព័ន្ធឲ្យដល់ថ្ងៃហ្នឹងវិញ អញ្ចឹងមិនថា សួរអីមិនក៏មកយឺត ស្ទះផ្លូវស្ទើផ្លូវមកនឹងផ្ទះឡើងណែនប៉ែ រកផ្លូវច្រកចឹងរួចទេ ស្ទះផ្លូវមក អូ មកឲ្យស្ទះផ្លូវហ្នឹងហ៎ ផ្លូវហ្នឹង អត់ ចុះផ្លូវហ្នឹង ចុះផ្លូវវាងនេះក៏មិនមក ហ្នឹងមកតាមផ្លូវវាងហ្នឹង ចុះមកតាមផ្លូវវាង មិនដឹងផ្លូវស្ទះ ប៉ូលីស5លីប្រាប់ថាផ្លូវស្ទះ បើមកតាមផ្លូវវាងវិញ ហើយចុះបើដឹងថាប៉ូលីសប្រាប់ទៅផ្លូវស្ទះ នេះក៏ឯងនៅមកយឺតទៀតចា មកបងងាយចេញ ហើយបានជំងាយចេញ នៅផ្ទះហ្នឹង ហើយនៅផ្ទះផ្លូវ នៅតែអីផ្ទះយើងចេះនៅទៅ អញចាំអាបងតែណាត់ខ្ញុំអីចុះ ចាំថ្ងៃហ្នឹងណាត់ខ្ញុំធ្វើអីចុះ បងយកផ្កាជូនឯង អូ ហានី ថ្ងៃហ្នឹងថ្ងៃខូបដែលយើងស្គាល់គ្នាទៅបង ឯងឈប់ខឹងហ៎ ឈប់ខឹងហើយ ដឹងថាមួយកែកឈប់ខឹងខឹង ផ្កាវាតក់តិចអី អូ គ្រឿងផ្កាជ័រហ្នឹង ហ្នឹងផ្កាជ័រហ្នឹងក៏ផ្កាដែរអូន ហើយទៅផ្កាជ័រខ្ញុំវិញទៅ ឯងដឹងខ្ញុំស្រឡាញ់ផ្កាស្រស់ហើយ ផ្កាស្រស់បងចង់ទិញដែរ បងទៅដល់កន្លែងទិញហ្នឹងគេបិទទ្វារល្មម អត់ចាំមកពេញ មិនតែមកកន្លែងលក់មកកន្លែងហ្នឹងឯង បើអត់ដល់ហ្នឹងមិនទៅរកតូបផ្សេង ហ្នឹងទិញតូបផ្សេងតា ហ៎ អត់ចាំទៅរកតូបផ្សេងក៏អត់មានទៀត ទៅរកផ្កានឹងជាប់មកទៅ អាផ្កាជ័រវាថោក អូ បងគ្រឿនសម្រាប់ចិត្តអូន ត្រូវហើយ មកឯងតាំងចិត្តពី100ចឹងហើយ ចរិតចឹងអី ហ្នឹងចរិតចឹងស្រីឡាញ់ចឹង មកឯងទុកខ្ញុំជាស្អីរាល់ថ្ងៃហ្នឹងហ៎ សម្បត្តិផ្កាម្ដង ផ្កាស្រស់ម្ដង បងគាត់ទិញទិញឲ្យអូនទៀត មកទុកខ្ញុំជាស្អី ទុកជាស្រី ស្រីដែលបងស្រឡាញ់ ចុះរាល់ថ្ងៃមកស្រីស្រីប្រហែលអ្នក 5 បាយគ្នាមក បាយគ្នាមក អត់មានបាយគ្នាទេអូន កុំធ្វើចឹងកូនសម្ោចតូច មិនទេ 5នាក់ឯនោះ កុំខឹងណាកូនសម្ោចតូចណា ស្ដាប់បងសិនមើល មិនអីទេ ស្ដាប់ក៏បានមក លេងដៃមក អញកុំបង្ក្រាប ចាប់ដៃក៏បានមក មិនទាន់និយាយអី ហឹម ស្រឡាញ់ស្រី5នាក់ហ្នឹង និយាយខាងឪម៉ងមួយ និយាយខាងម៉ែបងហ្នឹងមួយ ហើយម៉ែបងហ្នឹងមួយ បងស្រីបងមួយ អូនឯងហ្នឹងស្រីទី5ហ្នឹងបងស្រឡាញ់ហ្នឹង ខ្ញុំមិនចង់និយាយឬសាច់ញាតិពុញបងឯងទេ ខ្ញុំដឹងតែគាត់ជាស្រីហើយ ខ្ញុំចង់សួរឲ្យខ្លីថា ស្រងហើយនឹងឯងមានសង្សារប្រហែលនាក់ រាប់មិនអស់អូន អូខេ បានហើយ ពាក្យចាស់លោកបដុលមិនខុស គ្រប់គុណបដុលមិនខុសទេ ពេលបានខ្ញុំក៏ភ្លេចអស់ រួចក៏បន្ទោសថាអង្គគ្មានផ្សែង គាត់រឿងប៉ុណ្ណឹងដល់ថ្នាក់ចេញផ្សែងអូន ចេញផ្សែងអី ផ្សែង ខ្ញុំនិយាយកំណាមទេ ហ្នឹងកំណាមចេញផ្សែង វាជាធម្មតាទេ ទៅតទៅបានភ្នៅវាមក បើគ្មានខ្យល់ក៏គ្មានទឹកកឡប់ បើបងឯងមកខ្ញុំក៏មិនទៅដែរ អើ មកខ្ញុំមិនមក មកជួបគ្នាអូនឯងខឹងបងម៉េចអូន បានខ្ញុំលួចចិត្តប៉ុណ្ណឹងហើយ បាន អេស្មោចតូច កូនស្មោចតូច កុំធ្វើចឹងកូនស្មោចតូចហើយកុំធ្វើចឹងណា ខ្ញុំលួចចិត្តប៉ុណ្ណឹងឲ្យហៅកូនស្មោចកូនអីទៀត ខ្ញុំឈប់ទៅឯងបងឯង អេធ្វើខ្ញុំចាប់ដៃខ្ញុំលែងឯងខ្ញុំឲ្យលឿន លែងឲ្យលឿន លែងឲ្យឆាប់ បើមិនឲ្យចាប់ដៃ ចាប់ជើងក៏បានដែរ កុំមកចាប់ជើងខ្ញុំ ដៃស្មោះកូនយើងមកចាប់ជើងខ្ញុំ ស្មោះជើងឆ្លើយទៅហើយ តែក៏របស់បន្តិច លែងឲ្យលឿន គឺយើងស្រឡាញ់គ្នាអូនឯង សំដីបងចឹងក៏អាក្រក់ម៉េះអូន ស្រឡាញ់គ្នាផ្សេង តែឥឡូវវាផ្សេង អូនឯងអាំងភ្លើងសមែន អាំងចឹងដែរ លែងឲ្យលឿន អត់កាន់តែជើង កុំប៉ះសាច់ កុំប៉ះសាច់លឿន មានប៉ះសាច់ណា មិនដូចជាស្អីឲ្យហើយណា ហៅប៉ូលីសមកទៅរ ហៅប៉ូលីសមកអត់បានប៉ូលីស លេង ទៅ ឲ្យលេង អត់លេង លេងឥឡូវ អត់ លេង ខ្ញុំទុកខ្លួនឯង ញ៉ា ស្បែកជើងអូនពិតជាស្អុយមែនអត់ស៊ីទៀតទេអាអូនណាកូនមីងទៅបាត់ណាបានទៅបាត់អីមីងហើយថែមឲ្យអូនទៅក្មួយខាងខ្ញុំខាងក្មួយរឿងអីរឿងខ្ញុំស្មោះពេកអើស្មោះអីណែមីងតាមមើលទៅក្មួយឯងនិយាយកលិចកលិចអីជាមួយកូនមីងហ្នឹងហ៎មានក្លិចក្លិចណាទៅត្រង់ភ្លឹងដែរណែក្មួយអាយក្មួយណែមិនទៅប្រកាន់កូនមីងទេណាក្មួយណាណែក្មួយកូនមីងហ្នឹងអូយឆេឆាយតែអញ្ចឹងគ្នាណែមិនចរិតចាស់ទុំអីទេណាក្មួយណាសង្ស័យវិលរចំនួន79ណាក្មួយអើយណាក្មួយឯងហ្នឹងក៏អញ្ចឹងដែរតែកូនមីងក៏មីងស្រឡាញ់ណាក្មួយឯងក៏មីងស្រឡាញ់ដែរស្រឡាញ់ទុកដូចជាកូនដូចជាក្មួយដូចជាបងដូចជាប្អូនអញ្ចឹងចឹងហ៎ចាមីងទៅសារតែកូនមួម៉ៅដែរឆេឆាយទៅមិនមីងម៉ាយមីងម៉ាយតាឯងម៉ាយអើមីងម៉ាយចឹងមកដល់ឃើញមានប្តីអាចុះមីងមានប្តីមកពីណាក្មួយប្តីមីងឯងទៅណាចុះអូយក្មួយឯងដូចអញ្ចឹងប្តីមីងនឹងស្លាប់យូរហើយចឹងចាស្លាប់ដោយសារអីស្លាប់ដោយសារណែពូជគាត់ហ្នឹងណែពូជផ្ទះបាញ់អូចឹងប្តីបងឯងប្តីអ៊ំឯងផ្ទះបាញ់បាញ់ស្លាប់ហ៎មិនផ្ទះបាញ់ស្លាប់ទេផ្ទះបាញ់ដើមថ្នោតនោះទេតែប្តីមីងឈរចិត្តហ្នឹងដល់ពេលផ្ទះបាញ់ដើមថ្នោតខ្លាចត្រូវគាត់ហ្នឹងរត់ព្រីព្រុសនោះដាច់ខ្យល់ដាច់អីរត់ហើយជប់ពោះចឹកវ៉ាប់អូចឹងគាត់ស្លាប់ចឹកពោះអ៊ំពោះចឹកមែនទេស្លាប់ផ្ទះបាញ់ហ៎គាត់ស្លាប់ផ្ទះបាញ់មែនទេស្លាប់ដោយសារតន់ហន់មែនទេណែក្មួយឯងណាមិនចាំរត់គូសកអីច្រើនទេបើត្រូវស្រឡាញ់ក៏ស្រឡាញ់ទៅមិនចាំណែមើលក្មេងមើលចាស់អីទេឲ្យតែគេចរិតចាស់ទុំណាក្មួយណាតែដូចមីងហ៎មីងស្រឡាញ់មួយដល់មួយហ្មងហ្នឹងចាក្មេងសម័យឥឡូវតែស្រឡាញ់តែមួយផ្លែមួយផ្លែទេឯងស្រឡាញ់បានយូរហ្មងស្រឡាញ់បានយូរស្មោះមួយនឹងមួយណែក្មួយឯងនឹងមួយតែខ្ញុំតែមួយផ្លែខ្ញុំលែងទៅស្រឡាញ់ហើយទុកចិត្តខ្ញុំទៅស្អីខ្ញុំប្រុសក្មេងដឹងចិត្តខ្ញុំថាខ្ញុំស្រឡាញ់អញបានយូរហើយចុះក្មួយឯងក៏កាន់ដៃមីស្និទ្ធម៉ែកាន់ទៅរៀងជាក់ដែរអញ្ចឹងហ៎ក្មួយឯងណែមីងនៅថាមិនយកប្តីទេប៉ុន្តែមីងចាំតែមើលហ៎មីងឯងធ្វើចឹងអត់អាណិតកូនទេចាកូនមីងឯងណាមីងអាណិតតាទៅស្ទះលោកទៅមកទៅទៀតលោកឯងលោកកុំមកស្រឡាញ់ខ្ញុំយកទៅចឹងកូនទៅវិញអើយកំណាស់ណាស់នេះមកចង់ញ៉ៃខ្លាំងមើលសេរីផងយាយ